សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើម៉េចឲ្យកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាកាន់តែមានដំណើរការលឿនគឺយើងប្រើប្រាស់ feature មួយឈ្មោះថា ReadyBoost ដែលសពតដោយ Windows Vista 7, 8.1 ហើយនិង Windows 10អញ្ចឹងបើសិនជាលោកអ្នកចង់ឲ្យកុំព្យូទ័ររបស់លោកអ្នកមានល្បឿនកាន់តែលឿនឬក៏មានតម្រូវការប្រើកម្មវិធីដែលទាមទារ memory ច្រើនហើយយើងមិនមានលទ្ធភាពអាប់ដេតមេមរីឬក៏កុំព្យូទ័ររបស់យើងលែងសពតក្នុងការបន្ថែមមេមរីបន្ថែមឬក៏ហៅថារ៉េមហ្នឹងបាទអញ្ចឹងយើងអាចប្រើ feature នេះដើម្បីបង្កើនល្បឿនរបស់យើងអញ្ចឹងដើម្បីធ្វើ ReadyBoost នេះបានគឺយើងមានតម្រូវការដូចតទៅទីមួយគឺយើងត្រូវមានDedicated Media ឬជា Sam Drive ឬក៏ Media Card ពេលថា Dedicated Media ហ្នឹងមានន័យថាបើសិនជាយើងមាន Sam Drive ឬក៏ Flash Drive ឬក៏ Media Card របស់យើងហើយគឺយើងមិនអាចប្រើប្រាស់វាក្នុងការ Storage ទេប៉ុន្តែក៏បារម្ភបើសិនជាយើងចង់ឈប់ប្រើវាយើងត្រូវ Shut down Computer ឯងយើងអាចDeactivate វាយើងអាចយកវាទៅប្រើប្រាស់នៅកន្លែងផ្សេងទៀតបានដើម្បីជា Storage របស់យើង ហើយចំណុចទី2គឺយើងត្រូវមានឧទាហរណ៍ថាយើងរើសflash drive ទៅមកធ្វើជា ReadyBoost របស់យើងអញ្ចឹង flash drive របស់យើងត្រូវមានទំហំយ៉ាងហោចណាស់គឺ 256 MB ហើយ maximum គឺ 32 មានន័យថាបើសិនជាយើងមាន flash drive ឬក៏ sam drive media card នឹងដែលមានទំហំធំជាង 32 គឺយើងអាចប្រើបានទេប៉ុន្តែបើនៅចន្លោះពី 256 រហូតដល់ 32 យើងអាចប្រើបាន មួយទៀត flash drive របស់យើងបើសិនជាយើងនិយាយពី flash drive គឺយើងអាចប្រើ flash drive ដែលមានល្បឿន USB នេះគេហៅ USB 2 ហ្នឹងឬក៏ USB 3 អញ្ចឹងយើងអាចចំណាំបានមិនបានយើងដឹងថានៅ computer របស់យើងមាន USB 2 ឬក៏ 3 សម្រាប់ USB 3 គឺមានន័យថាអា port ដែលយើងដោតហ្នឹងគឺមានពណ៌ Q នេះដូចបានខ្ញុំបានដាក់មកពីលើអញ្ចឹងគឺមានន័យថា port នេះគឺ USB 3 ហើយនេះ USB 3 អានេះគឺ USB 2 បាទ អញ្ចឹងយើងអាចចំណាំបានអញ្ចឹងបើសិនជាយើងទិញ flash drive ដែលមាន support USB 3 ឬក៏ USB 3 ហ្នឹងគឺយើងត្រូវដោតឲ្យចំ port ហ្នឹងមកបាទគឺដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺ per Q ណាបាទមួយទៀតចង់ជម្រាបដែរបើសិនជាក្នុងករណីលោកអ្នកប្រើ desktop លោកអ្នកមាន port USB ហ្នឹងច្រើនអញ្ចឹងបើតាមឯកសាររបស់ Microsoft បានបញ្ជាក់ថាគឺចំនួនអបបរមា 8 drive per PC អញ្ចឹងមានន័យថាយើងអាច ដោត ដល់ 8 ដើម្បីបង្កើនល្បឿនឲ្យកាន់តែលឿនយើងអាចប្រើ maximum ដល់ 8 បើសិនជាយើងមានអញ្ចឹងលោកអ្នកអាចសាកល្បងមើលហើយខ្ញុំនឹងបង្ហាញលោកអ្នកបន្តិចទៀតនេះបាទដើម្បីយើង enable feature ReadyBoost នេះបាទគឺយើងត្រូវចូលក្នុង Windows Explorer ឬក៏យើងចុច Windows key បូកនឹងអក្សរ E បាទបន្ទាប់មកខ្ញុំចូល disk PC នៅក្នុងករណីនេះគឺខ្ញុំប្រើ Windows 10 អញ្ចឹងលោកអ្នក ចូលក្នុង Windows Explorer មិនថា Windows 7 8.1 ទេគឺដូចគ្នាមិនខុសគ្នាទេបាទយើងអាច press Windows key អក្សរ E បន្តមកទៀត drive H នេះគឺជា flash drive របស់ខ្ញុំហើយ flash drive របស់ខ្ញុំដែលខ្ញុំប្រើនេះគឺ support USB 3 ហើយខ្ញុំដោតទៅលើ port computer របស់ខ្ញុំ port USB 3 ដែរអញ្ចឹងដើម្បីចំណាំថា port ណា USB 3 ខ្ញុំបានជម្រាបខាងដើមហើយគឺវាមាន port Q អញ្ចឹង ខ្ញុំត្រូវការ dedicated flash drive អញ្ចឹងខ្ញុំអត់ត្រូវការប្រើវាជា storage ឯកសារឬក៏អីទេអញ្ចឹងខ្ញុំត្រូវការលុបឯកសារនឹងចោលឬក្នុងករណីនេះខ្ញុំនឹងធ្វើការ format វាប៉ុន្តែមុនលុបត្រូវអ្នកទាំងអស់គ្នាត្រូវដឹងថាឯកសារណាសំខាន់យើងអាច copy ចន្លងទុកកន្លែងណាសិនបាទអញ្ចឹងក្នុងនេះខ្ញុំអត់មានឯកសារអីសំខាន់ទេខ្ញុំនឹងធ្វើការ format វាខ្ញុំ right click លើនឹងហើយខ្ញុំយកពាក្យថា format បន្តមកទៀតខ្ញុំត្រូវការដូរវាទៅជា file system NTFS បើសិនជាអ្នកទាំងអស់គ្នាចង់ format វាជា fade 32 ក៏បានដែរអត់បញ្ហាទេយើងអាចប្រើបានប៉ុន្តែខ្ញុំប្រើវាក្នុងករណីនេះគឺ NTFS ជា default គឺយើងអាចដាក់ option នេះគឺ quick format បាទហើយ volume label ខ្ញុំទុកដដែលដើម្បីចំណាំថា flash drive ខ្ញុំដោតនេះគឺខ្ញុំប្រើដើម្បី ReadyBoost ដើម្បីបង្កើនល្បឿន computer របស់ខ្ញុំអញ្ចឹងខ្ញុំចាប់ផ្ដើម click លើ start button នេះបាទអូខេបាទ ក្រោយពីយើង format ចប់យើងអាចបិទបានបាទអញ្ចឹងនៅក្នុងនេះគឺ content របស់នៅក្នុង flash drive របស់យើងអត់មានឯកសារអីទៀតទេយើងត្រឡប់មកវិញយើងអាច right click ដដែលហើយយើងយក property
នៅក្នុង tab នេះគឺមានពាក្យមួយឈ្មោះថា ReadyBoost អញ្ចឹងនៅក្នុងនេះគឺខ្ញុំ select លើ ReadyBoost ឥឡូវយើងរងចាំ plate បាទមកដល់ហើយបន្តមកទៀតខ្ញុំរើសថា dedicate this device to ReadyBoost អញ្ចឹងយើងអាចកំណត់តើ space ប្រមាណនៃ flash drive របស់យើងចង់ប្រើដើម្បីបង្កើនល្បឿនប្រព័ន្ធ computer របស់យើងអញ្ចឹងក្នុងនេះខ្ញុំយក default គឺយក maximum ហ្មងបាទអញ្ចឹងខ្ញុំចុច OK ខ្ញុំចុច apply សិនក៏បានបន្ទាប់មកខ្ញុំចុច OK អញ្ចឹងនៅក្នុងនេះគឺយើងមើល flash drive របស់យើងគឺមានន័យថាយើងឃើញមានពណ៌ក្រហមហ្មងបាទវាមានន័យថា system window គាត់ build cache ចូលទៅក្នុងហ្នឹងដើម្បីបង្កើនល្បឿនរបស់យើងអញ្ចឹងក្នុងករណីដែលយើងកំពុងតែប្រើវាដើម្បីជា cache គឺយើងមិនត្រូវប្រើឯកសារឬក៏ save ឯកសារចូលទៅក្នុងហ្នឹងទេព្រោះ flash drive របស់យើងត្រូវបាន system របស់ window build cache ចូលទៅក្នុងហ្នឹងដើម្បីបង្កើនល្បឿន computer របស់យើងហើយក្នុងករណីបើសិនជាយើងឈប់ប្រើឬក៏យើងចង់ shut down computer អញ្ចឹងយើងអាច deactivate វាវិញបានដោយ right click ទៅលើ flash drive ហ្នឹងហើយយើងយក property បន្ទាប់មកទៀតយើងចុច ReadyBoost ហើយយើងយក do not use this device យើង apply ok នៅពេលនោះគឺ system window គាត់នឹង remove cache នឹងចោលអញ្ចឹងមានន័យថាបន្ទាប់ពីលោកអ្នក enable ReadyBoost ហើយលោកអ្នកប្រើ computer ធម្មតាឥឡូវខ្ញុំសូមបង្ហាញម្ដងទៀតគឺខ្ញុំ right click យក property ReadyBoost ខ្ញុំយក dedicate បន្ទាប់មកខ្ញុំ applyមកខ្ញុំអូខេនៅពេលនេះខ្ញុំអាចចាប់ផ្ដើមប្រើ computer របស់ខ្ញុំធម្មតាបាទយើងដោតចោលហើយយើងបើក computer ធម្មតាគឺនៅពេលនោះគឺយើងនឹងមានខាច់បន្ថែមទោះបីជាយើងបើកកម្មវិធីដូចជា game ឬក៏កម្មវិធីដែលត្រូវការ memory បន្ថែមគឺ ReadyBoost flash drive របស់យើងនេះគឺអាចជួយបានហើយខ្ញុំតែងតែធ្វើរបៀបនេះដើម្បីខ្ញុំបង្កើនល្បឿន computer របស់ខ្ញុំក្នុងករណីខ្ញុំចង់ប្រើកម្មវិធីដែលទាមទារ memory ច្រើនសូមអរគុណបើសិនជាលោកអ្នកចង់មើលវីដេអូបន្តបន្តទៀតដែលជាប្រយោជន៍របស់លោកអ្នកអាច Subscribe ចូល YouTube Channel របស់ខ្ញុំ